ទឹកដកក្នុងស្រោមពោះក្បាលវះកាត់3 ដងហើយគាត់អត់មានលទ្ធភាពទៅវះទៀតហើយបងស្រីក៏គាត់មានជំងឺប្រចាំកាយបងសុំតិចមកបងមើលដល់កូនដល់កូនដាក់ឲ្យទៀតចូលទៅពីប្រដងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជម្រាបសួរបងស្រីថ្ងៃនេះខ្ញុំជានិស្សិតពេទ្យហើយខ្ញុំមកនេះនៅក្នុងភូមិខ្ញុំឃើញថាបងស្រីនិងកូនគាត់ឈឺធ្ងន់ហើយកូនគាត់ហ្នឹងឈឺតាំងពីអាយុ3 ឆ្នាំមកដល់5 ឆ្នាំហើយគាត់មើលឡើងស្វះអស់ខ្លួនហើយបងស្រីក៏គាត់មានជំងឺប្រចាំកាយធ្ងន់ដែលមិនអាចនេះបានអញ្ចឹងណាបងស្រីមានអីចង់និយាយទៅសប្បុរសជួយខ្ញុំសូមជម្រាបសួរពុកម៉ែបងប្អូនសូមមេត្តាពុកម៉ែបងប្អូនក្នុងស្រុកនិងក្រៅស្រុកជួយគ្រួសារខ្ញុំផងខ្ញុំអត់មានលទ្ធភាពព្យាបាលកូនហើយខ្ញុំក៏មានជំងឺឈឺប្រចាំកាយអត់មានលុយព្យាបាលខ្លួនសូមពុកម៉ែបងប្អូនក្នុងស្រុកនិងក្រៅស្រុកជួយខ្ញុំផងខ្ញុំសូមអំពាវនាវដល់បងប្អូនក្នុងស្រុកនិងក្រៅស្រុកសូមជួយខ្ញុំផងខ្ញុំអត់មានលុយព្យាបាលខ្លួនទេកូនខ្ញុំឈឺ2 ឆ្នាំហើយវាកាត់ខួរក្បាល3 ដងហើយអត់ជាទេហើយខ្ញុំក៏មានជំងឺមហារីកដោះទៀតកូនឯងមិនមានអីមកកូនអត់បងប្អូនឃើញកូនខ្លាចលោកតិចកាត់ជួយអីកូនហើយគាត់គិតមានតែ2 នាក់ម្ដាយគាត់ទេហើយកូនគាត់ក៏ឈឺដែរឡើយវាកាត់3 ដងហើយឡើយអត់មានលទ្ធភាពព្រោះវាកាត់តែបងពុកម៉ែបងប្អូនជួយសៀដើម្បីឲ្យគាត់មានលទ្ធភាពព្យាបាលផងអាណិតគាត់ដោយសារតែគាត់មានជំងឺប្រចាំកាយមហារីកដោះហើយមើលសភាពរបស់គាត់ធ្ងន់ធ្ងរដែរហើយមើលរបស់កូនរបស់គាត់ក៏ពិបាកដែលសូមពុកម៉ែបងប្អូនជួយសៀបន្តផងហើយបងស្រីក៏គាត់មានជំងឺប្រចាំកាយហើយនេះកូនគាត់ឈឺធ្ងន់ទឹកដកក្នុងស្រោមពោះក្បាលវះកាត់3 ដងហើយគាត់អត់មានលទ្ធភាពទៅវះទៀតហើយបងស្រីក៏គាត់មានជំងឺប្រចាំកាយបងសុំតិចមកបងមើលដល់កូនដល់កូនដាក់ឲ្យទៀតចូលទៅពីប្រដងខ្ញុំចង់ទៅព្យាបាលនៅពេទ្យដែរតែខ្ញុំអត់មានលទ្ធភាពទេខ្ញុំអត់មានលុយទៅព្រោះកូនឈឺយូរពេកឡៃតែមើលកូនសូមបងប្អូនជួយខ្ញុំផងតិចក្តីច្រើនក្តីសូមបងប្អូនជួយខ្ញុំផងឲ្យខ្ញុំមានលុយទៅព្យាបាលជំងឺដើម្បីរស់តទៅមុខទៀតមើលថែកូននិងម៉ែក្រោយបងប្អូននេះផ្ទះគាត់ណាអាមិញហ្នឹងផ្ទះម៉ែគាត់ផ្ទះនេះផ្ទះគាត់ដោយសារគាត់ឈឺទៅម៉ែគាត់យកទៅផ្ទះគាត់នេះសភាពផ្ទះគាត់បងប្អូននៅក្នុងភូមិអូតញាឃុំតាក្រៀមស្រុកបន្ទាន់ខេត្តបាត់ដំបងបងប្អូនអាចជួយគាត់ក្នុងម្នាក់$1 $2 ក្តីក៏បានប៉ុណ្ណាក៏បានដែរណាបងប្អូនតាមទឹកចិត្តបងប្អូនទាំងអស់គ្នាសប្បុរសជន